អ្នកនៅផ្ទះមិនថាដីស៊ីស្រួលអីទេមិនដូចអ្នកចេញទៅធ្វើការអ្នកចេញទៅធ្វើការគឺដឹងតែធ្វើការមកមុខទេចំណែកឯអ្នកនៅក្នុងផ្ទះវិញគឺការងារ100មកផុតពីអានេះមួយចូលនោះមួយផុតពីអានោះមួយចូលនោះមួយអត់មានចេះឈប់ទេហើយការងារផ្ទះអត់មានថ្ងៃសម្រាកថ្ងៃសៅរ៍ថ្ងៃអាទិត្យអីទេថ្ងៃបុណ្យអីក៏ដោយក៏អត់មានថាថ្ងៃសម្រាកអីដែរគឺដឹងតែធ្វើហើយហើយបើមិនមែនអ្នកនៅក្នុងអ្នកនៅផ្ទះធ្វើទេតើបានមកពីណានៅក្នុងផ្ទះមានសណ្ដាប់ធ្នាប់ល្អបោះជូតបោះជូតនេះហើយគឺបាយទឹកអីមកដល់ឆ្អិនស្រាប់ស្រាប់អីមានតែអ្នកនៅក្នុងផ្ទះហ្នឹងហើយអ្នកធ្វើឲ្យមិនមែនអ្នកនៅក្រៅអីមកធ្វើឲ្យយើងហូបនោះទេហើយសូមមេត្តាស្អីចឹងគឺមនុស្សប្រុសហ្មងគាត់អានតែគាត់ចេញទៅធ្វើការគាត់ចេញទៅខាគាត់ចេញទៅធ្វើការចេញធ្វើការតែមួយមុខទេចំណែកឯយើងអ្នកនៅក្នុងផ្ទះហ្នឹងគឺមើលកូនផងអីផងដល់ពេលមកដល់ហើយគេនិយាយពីគេធ្វើការហត់គេមកដល់ហើយគេឃើញបាយទឹកអត់ទាន់ឆ្អិនទេគេល្អហើយសូមមេត្តាផងថាអ្នកនៅក្នុងផ្ទះអ្នកនៅផ្ទះហ្នឹងមិនមែនដេកស៊ីស្រួលស្រួលទេណាមើលកូនផងចង្កាកូនយំពោកូនផងអីផងបោះផ្ទះជូតផ្ទះផងការងារ ការងារហប់ចំពុកអត់មានឈប់ទេមិនដូចអ្នកនៅចេញទៅធ្វើការនៅក្រៅទេអ្នកចេញទៅធ្វើការនៅក្រៅដល់មកសម្រាកគឺសម្រាកហើយអ្នកទៅធ្វើការនៅក្រៅណាថ្ងៃណាឈឺទៅធ្វើការកើតឲ្យដាក់សម្រាមអាចដាក់ច្បាប់សម្រាកសម្រាកនៅផ្ទះបានចំណែកឯអ្នកនៅផ្ទះសូម្បីតែឈឺប៉ុណ្ណាក៏ដោយក៏អត់មានច្បាប់ថាឲ្យសម្រាកដេកស្រួលដែរតែជាងគឺរឿងកូនមកសំបីយល់ទោះបីតែយើងឈឺប៉ុណ្ណាក៏ដោយកូននឹងក៏យើងត្រូវតែមើលដែរត្រូវតែយើងធ្វើបាយធ្វើទឹកឲ្យគាត់បញ្ចុកគាត់មើលគាត់ស្រួលដែរហើយពេលខ្លះបើគាត់យំយប់ផងហើយយើងត្រូវតែងើបពីយប់យើងត្រូវតែឃើញគាត់ងើបគឺយើងត្រូវតែងើបមើលគាត់ដែរអត់អាចទុកឲ្យគាត់ម្នាក់ឯងបានទេចឹងការងារនៅអ្នកនៅក្នុងផ្ទះហើយការងារទាំងយប់ទាំងថ្ងៃគឺធ្វើទាំងអត់មានចេះគឺអត់មានធ្វើពេលវេលាអីទេហើយបើចំពោះខ្ញុំវិញខ្ញុំមានកូនថ្ងៃហ្នឹងគឺខ្ញុំមានកូនពីរកូនបងកូនបងហ្នឹងគឺ6ឆ្នាំហើយកូនពៅតូចនេះក៏ចេះអង្គុយឲ្យបានចិត្តបាន8 9ខែហើយកូនបងម៉ែក្មេងគាត់អ្នកមើលតែកូនតូចខ្ញុំអ្នកមើលហើយព្រលឹមឡើងណាខ្ញុំដេកដល់ម៉ោងប៉ុន្មានក៏ក៏គាត់អត់ហៅដែរគាត់ព្រោះគាត់ដឹងថាអឺមើលកូនតូចគឺវាពិបាកងើបយប់រាល់ថ្ងៃរាល់ដងចង្ងាកូនយំអីមកយប់តោភ្លើងអីអត់ទាន់បានដេកចឹងណាហើយមិនមែនមានន័យថាគាត់អត់គាត់មកគាត់មើលកូនធំនឹងហើយគាត់មានមកជួយមើលកូនតូចណាគឺគាត់ជួយមើលដូចគ្នាគាត់ជួយមើលតែគាត់ជួយមើលបានតែពេលយល់ថាបើពេលយប់ឃើញនឹងសលេងកូនខ្ញុំអញ្ចឹងក៏គាត់ចូលមកគួរធ្វើបន្ទប់ខ្ញុំថាកូនគាត់អីបើខ្ញុំមកសួរខ្លួនអីមកចាំគាត់ជួយមើលអញ្ចឹងដែរហើយបើអឺពេលថ្ងៃផងក៏គាត់ជួយមើលដែរពីអ្នកតាយាយហ្នឹងគាត់ជួយពោដើរលេងដើរអីឃើញខ្ញុំរវល់មួយទឹកងូទឹកញ៉ាំបាយអីចឹងគាត់ឃើញឲ្យខ្ញុំហ្នឹងអឺហូបបាយមុនចាំគាត់ពោកូនឲ្យចាំគាត់ចាំខ្ញុំហូបហើយផ្លាស់ផ្លាស់ប្ដូរគ្នាពោមើលម្ដងម្នាក់ចឹងបើប្តីខ្ញុំគាត់យូរយូរគាត់មកម្ដងគាត់2សប្តាហ៍មិនគាត់មកម្ដងហើយគាត់មកនោះក៏គាត់ពីកូនអត់សូវតាមគាត់ទេតែតែគាត់យូរយូរមកម្ដងកូនរៀងភ្លេចមកហ៎ហើយតែគាត់ពោហ្នឹងគឺដល់ទៅកូនយំហ្មងគាត់ធ្វើការនៅឆ្ងាយចឹងហើយគាត់ឆ្លៀតបានតែ2សប្តាហ៍ខាងកន្លែងការងារគាត់ហ្នឹងជួយតកែឲ្យឈប់មួយថ្ងៃចឹងទៅជិះតែមួយថ្ងៃហ្នឹងគាត់មកលេងផ្ទះមកលេងផ្ទះមកលេងមកលេងផ្ទះមកលេងកូនហើយមិនធ្វើមិនគាត់ទៅធ្វើការឆ្ងាយដោយសារដើម្បីជីវភាពយើងណាបើយើងមិនធ្វើការឆ្ងាយទេយើងមានលុយណាគាត់ពងហូបចុករាល់ថ្ងៃបើធ្វើការនៅចិត្តចិត្តហ្នឹងធ្វើការហត់ហើយហើយប្រាក់ខែក៏បានតិចទៀតចឹងហើយវាអត់គ្រប់គ្រប់គង់អ្នកនៅក្នុងផ្ទះហ្នឹងទេ 你两点看完。 នៅក្នុងផ្ទះខ្ញុំអត់មានធ្វើការអីទេចឹងហើយមានតែគាត់តែហើយបើប៉ាខ្មៅគាត់ចេញទៅអេទិញអេចាយតែមកពេលផឹកពេលផឹកចេញទៅពាក់កណ្ដាលទៅពេលថ្ងៃថងគាត់មកវិញហើយមកវិញហ្នឹងគាត់ក៏ទៅដកស្មៅដាំអឺធ្វើស្រែធ្វើអីរបស់គាត់ដកស្មៅដាំតៃដីតៃសៀងហើយនៅពេលដែលគាត់មកវិញឃើញយើងធ្វើតាមអត់តន់ឃើញយើងធ្វើបានហូបឆ្អិនក៏គាត់អត់លោដែរគាត់ថា នៅក្នុងផ្ទះមានដូចជាផ្លែប៉ោមនំអីតិចតួចហ្នឹងគាត់ថាគាត់ក្លែនអញ្ចឹងហើយគាត់យកមកមួយពីរដូចថាថប់ពោះសិនទៅកុំឲ្យក្លែនខ្លាំងពេកគឺគាត់អត់អួតថៃទេគាត់ព្រោះថាគាត់យកថាមើលកូនតូចវាមិនស្រួលទេព្រោះថានៅពីមុនក៏គាត់មើលកូនតូចដែរពីអ្នកប៉ាខ្មែរខ្ញុំហ្នឹងពីមុនគាត់អត់មានម៉ែក្មេកប៉ាក្មេកអីមកជួយមើលអីទេគឺគាត់មានពីអ្នកប្រពន្ធហើយកាលនោះគឺគាត់ក៏មានចំជ្រូកដែរចំជ្រូកផងហើយមកកូនពីរនាក់ផងកូនមួយជន់ទាហានកូនមួយនៅតូចនៅផ្ទះម៉ែក្មេកអ្នកមើលទៅប៉ាក្មេកគាត់ជួយខែអញ្ចឹងទៅអត់មានពីណាជួយមកកូនជួយដាក់បាយជ្រូកអីទេគឺអត់ហ្មង។